បាទជំរាបសួរបងប្អូនសូមស្វាគមន៍ជួបគ្នាម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះយើងនឹងធ្វើការសិក្សានិងការបកប្រែទៅលើអត្ថបទដែលជាអត្ថបទទាក់ទងជាមួយនឹងកាសែតក៏ដូចជាពាក្យផ្សេងៗដែលយើងប្រើប្រាស់នៅក្នុងសង្គមឬក៏ជីវិតប្រចាំថ្ងៃរបស់យើងអញ្ចឹងភាសាអង់គ្លេសរបស់យើងថ្ងៃនេះគឺយើងមាន vocabulary មួយចំនួនដែលបងប្អូននឹងត្រូវសិក្សាអញ្ចឹងបងប្អូនយើងក៏លេខមកមើល vocabulary យើងមានពាក្យអីគេ initial adjective ប្រែពីដំបូងឬក៏ពីខាងដើម initially part of speech វាគឺជា adverb មានន័យថាតាំងពីដំបូងនេះ initially យើងបន្ថែម ly ទៅលើគុណនាមអញ្ចឹងដើម្បីឲ្យវាទៅជា adverb believe ជឿជាក់វាជាប្រភេទ regular verb ដល់ពេលយើងធ្វើទៅជា verb កន្លងទី2យើងថែម ed ដោយសារវាមាន e ស្រាប់អញ្ចឹងយើងថែមទៅ d មកណា believed មានន័យថាត្រូវបានគេជឿជាក់ថា bring មានន័យថានាំយក past tense របស់វាទៅជា brought បាននាំយក bring under control មានន័យថាអាចគ្រប់គ្រងបាន bring under control អាចគ្រប់គ្រងបានអញ្ចឹងពាក្យ control មានន័យថាគ្រប់គ្រង under នោះស្ថិតនៅក្រោមអញ្ចឹងមានន័យថាដែលស្ថិតនៅក្រោមការអាចគ្រប់គ្រងបាន brought under control វាជាអតីតកាលរបស់ bring ទេអញ្ចឹង brought ទៅជា bring យើងប្រើក្នុងទម្រង់សកម្មភាពដែលហួសហើយពាក្យ around មានន័យថាជុំវិញឬក៏ប្រហែលនិយាយពីម៉ោង around 10ប្រហែលជាម៉ោង10អីចឹងណាពាក្យ dawn ហ្នឹងគឺពេលចិត្តភ្លឺព្រលឹមស្រាងហ្នឹង dawn around dawn មានន័យថាប្រហែលជាម៉ោងចិត្តភ្លឺឬក៏នំម្ដុំម៉ោងចិត្តភ្លឺ black smoke គឺមានន័យផ្សែងពណ៌ខ្មៅអញ្ចឹង black បងប្អូនហ្នឹងហើយមានន័យថាខ្មៅ smoke ផ្សែងអញ្ចឹងផ្សែងពណ៌ខ្មៅ continue មានន័យថាបន្តវាជាប្រភេទ regular verb អតីតកាលរបស់វាគឺបងប្អូនយើងគ្រាន់តែថែម ed ប៉ុន្តែដោយសារវាមាន e ស្រាប់នៅក្នុងកិរិយាសព្ទរបស់វាអញ្ចឹងគឺយើងថែមតែអក្សរ d ទៅណាប្រែថាបានបន្ត continue below ហ្នឹងនិយាយពីផ្សែងមានន័យថាហុយ part of speech វាជា verb ពាក្យ below ហ្នឹងមានន័យថាហុយ black smoke continue to below into the sky ផ្សែងពណ៌ខ្មៅបន្តហុយទ្រលោមទៅលើមេឃអញ្ចឹងពាក្យ into the sky នេះ sky ហ្នឹងមេឃបន្តហុយទ្រលោមទៅលើមេឃអញ្ចឹងពាក្យ continue នេះបន្ត late in the morning អូខេ late in the morning គឺមានន័យថាពេលព្រឹកជិតថ្ងៃត្រង់អញ្ចឹងពាក្យ in the morning ពេលព្រឹកហើយពាក្យ late ហ្នឹងគឺមានន័យថាវាជិតត្រង់ហើយវាមិនព្រឹកព្រលឹមអីស្រាងអញ្ចឹងណាឥឡូវយើងបកប្រែអត្ថបទរបស់យើងគេដាក់ថាម៉េចThe fire was initially believed brought under control around dawn but black smoke continued to billow into the sky late in the morning អញ្ចឹងតើឥឡូវយើងប្រែប្រយោគទាំងអស់គ្នាគេដាក់ថាម៉េច The fire was initially believed brought under control around dawn មានន័យថាភ្លើងហ្នឹងគឺត្រូវបានគេជឿជាក់ថាអាចគ្រប់គ្រងបាននៅប្រហែលជាម៉ោងចិត្តភ្លឺប្រហែលជាពេលចិត្តភ្លឺអញ្ចឹងគេសរសេរជា past passive នៃ the fire វាជា subject នៃប្រយោគហ្នឹងមានន័យថាភ្លើង was believe ហ្នឹងជា passive ហើយ subject បូក verb កន្លងទី3ត្រូវបានគេជឿជាក់ថា initially ហ្នឹងប្រែថាពីដំបូង The fire was initially believed brought under control around dawn អញ្ចឹងកន្លែងនេះយើងប្រែថាម៉េចភ្លើងគឺពីដំបូង initially នោះពីដំបូងត្រូវបានគេជឿជាក់ថាអាចគ្រប់គ្រងបានអញ្ចឹងពាក្យនេះ the fire នោះប្រែថាភ្លើងinitially នោះប្រែពីដំបូងហើយពាក្យ was believed brought under control នឹងមានន័យថាត្រូវបានគេជឿជាក់ថាអាចគ្រប់គ្រងបាន around dawn ហ្នឹងគឺមានន័យថាពេលរីកភ្លឺនៅម្ដុំពេលរីកភ្លឺ but black smoke ប៉ុន្តែផ្សែងពណ៌ខ្មៅ continue បន្ត to below ហុយទ្រលោម into the sky ទៅលើមេឃ late in the morning នៅពេលព្រឹកជិតត្រង់អូខេអញ្ចឹងមេរៀនយើងបន្តិចប៉ុណ្ណឹងសង្ឃឹមថាបងប្អូនចេះ
នឹងចេះបកប្រែទាំងអស់គ្នាព្រោះថាវាអត់មានពាក្យអីពិបាកច្រើនទេអូខេចឹងជួបគ្នានៅមេរៀនក្រោយជូនពលលោកអ្នកមានសុខភាពល្អបាយបាយ